បានសូមគោរពសូមជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីបាទឥឡូវញ៉ាំដឡូងជៀនទាំងអស់គ្នាបាទដឡូងនេះខ្ញុំទិញមកទេបាទរួចខ្ញុំកដៅហើយបាទនេះទៅដោះគោមកកំប៉ុងបាទបាទឡើងញ៉ាំទាំងអស់គ្នាបាទລອງຈຽນມາກໍສໍอ
បាទឡើយញ៉ាំអស់ហើយបាទឆ្ងាញ់ហើយបាទតឡងឈាមយើងណាបាទបាទវីដេអូនេះសិនពុកម៉ែបងប្អូនទស្សនាតែមានកំហុសឆ្គងប្រការណាមួយកន្លែងណាសូមរងសូមខន្តតែភ័យទោសដល់ពុកម៉ែបងប្អូនទស្សនាផងបាទអរគុណច្រើនសម្រាប់ការគ្រប់គ្រងវីដេអូរបស់ខ្ញុំបាទកុំភ្លេចជួយ Subscribe ម្នាក់មួយផងបាទអរគុណច្រើនបាទបាយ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 